អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងអស់គ្នាចិត្តទីមេត្រីបិចសូភីសងសាធុញគេថាបែបនេះដើមចង់ដឹកដៃរៀបការបិចសូភីត្រូវបានប្រុសក្មេងរូបសង្ហាលោកឈឹមសក្តាធ្វើឲ្យនាងកាន់តែមានភាពកောက်ក្រៅថែមទៀតក្រោយពីតារាសម្ដែងរូបនេះបានចេញមកប្រកាសថា លោកមន្តដាលស្ទាក់ស្ទើរក្នុងចិត្តម្ដងណាឡើយរឿងភ្ជាប់ស្នៃនឹងចងរៀបការជាមួយសូភាដោយសារតែនាងធ្លាប់ជាស្ត្រីមេម៉ាយនោះលោកសក្តាថាក៏កបាយមេម៉ាយក៏ស្រីកន្តុយបារីក៏ធំអញ្ចឹងតើមានរឿងអីត្រូវគិតច្រើននោះតារាចម្រៀងថោនរូបនេះថែមទាំងថាស្រឡាញ់មនុស្សម្នេ គូកំកត់២អតិតកាលថាគេជាវ័យហើយធ្លាប់យ៉ាងម៉េចសំខាន់គឺគិតតើពេលបច្ចុប្បន្ននិងតើថ្ងៃអនាគតទៅបានហើយការចេញមកបន្ថែមនៅការលើកទឹកចិត្តរបស់ឈុំសក្តានុពលនេះបន្តពីអ្នកចម្រៀងនិងសំដីរូបនេះបានប្រកាសជាសាធរណថាលោកនិងសំសុភារៀបការជាមួយគ្នានឹងឆ្នាំ2022ខាងមុខនេះហើយទោះជាយ៉ាងណាលោកសក្តានុពលថា ចំណល័យនឹងបានវិជ្ជមានឬអវិជ្ជមាននោះលោកមិនទាន់ហ៊ាននិយាយទុកមុននោះឡើយប៉ុន្តែលោកនឹងសូភាបានស្រឡាញ់គ្នា៤ឆ្នាំទៅហើយអញ្ចឹងហើយគូតែដល់ពេលវិលីដក្តដៃគ្នាចូលរោងការព្រោះលោកក៏ទន់ត្រន់កែថាសូភានិងលោកសាងស្នេហាคล้ายៗបន្លំភ្នែកមួយហាយជំនុំដែរបិษย์សូភាធ្លាប់និយាយថា សម័យនេះហើយមិនមែនរោគប្តីខុសម្ដងខុសមួយជីវិតនោះទេនាងថាខុសម្ដងត្រូវរោគម្ដងទៀតហើយបច្ចុប្បន្នជីវិតជាស្ត្រីថ្មីថ្មៃជាង4ឆ្នាំរបស់នាងគឺពោពេញទៅដោយសິດសេរីភាពពេញលិញគ្មានអ្នកណាមករំខានឬហ៊ួងហែងនាងឡើយសុភ័ក្របន្ថែមថាមិនបាញ់តតែកេងជាមួយសងសាឬប្តីเติบមានក្តីសុខនោះទេ នៅជាមួយក្រុមគ្រូសាក៏មានក្តីសុខដែរប៉ុន្តែនៅពេលដែលត្រូវសួររឿងៀបការជាមួយប្រុសខ្មៃសក្តានោះសុភាម្ដងថាមិនដែលគិតរឿងចង់ៀបការលើកទី2ទេព្រោះនាងធ្លាប់រៀបការម្ដងរួចទៅហើយនឹងជੁੰ្នកាលនាងថាត្រូវការមើលចិត្តថ្លើមគ្នាតទៅទៀតសិនគូរំលឹកផងដែរថាប៉ិសុភាបានរៀបការជាមួយអនិច្ចជនខ្មែរមកពីអាមរិញលោកឡើងឆាលី កាលពីឆ្នាំ2015តែក៏បានលែងលះគ្នាវិញកាលពីឆ្នាំ2016ហើយនាងបានងាក់មកគៀកកើយជាមួយលោកឈឹមសក្តានិងប្រកាសស្រឡាញ់គ្នាជាចំហររៀងៗខ្លួនទោះជាយ៉ាងណាអ្នកស្និតជាមួយលោកសក្តានៅតែមានភាពស្រពេចស្រពិលចំពោះរឿងតារាសម្ដែងរូបនេះជាសងសារបស់សុភាននេះ ព្រោះតែមានការខ្សឹបខ្សៀវគ្នាថាលោកសក្តាស្រឡាញ់តើប្រុសនឹងគ្មានអារម្មណ៍ជាមួយស្ត្រីភេទនោះទេប៉ុន្តែរឿងនេះធ្លាប់ត្រូវបានលោកសក្តាឆេះដុំនិងអះអាងម្ដងហើយម្ដងទៀតថាលោកគឺជាសង្សាររបស់បុគ្គសុភាពិតប្រាកដឥតខ្លែងខ្លាយឡើយគេកត់សម្គាល់ដែរថាមុនពេលបុគ្គសុភាត្រូវសង្សារខ្មែងរំអុកសំរៀបការនេះនាងកាន់តែហឺហាដល់កម្ពូលតែម្ដង ពិសេសការជិះរថយន្តទំនើប3គ្រឿងឆ្លាស់គ្នាដែលមានតម្លៃចិត្តកន្លះលានដុល្លារនោះគឺរថយន្ត Porsche, Mercedes និង Range Rover តែអ្វីដែលចម្លែកគេមិនដែលឃើញសុភីជិះរថយន្តតែពីរអ្នកជាមួយសក្តាដោយគូស្នេហ៍តារាផ្សេងផ្សេងនោះឡើយចា៎ហើយតេកតូវនូវពរមេននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នា សូមជួយ subscribe និងគ្រប់កណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជាបន្តទៀតសូមអរគុណសូមគោរពលា